ម្ហូបមួយមុខនេះប្រកាសជាឆ្ងាញ់មាត់ទៀតហើយសម្រាប់អ្នកចូលចិត្តញ៉ាំបន្លែប្រភេទបៃតងគឺត្រូវគ្នាខ្លាំងមែនតើសម្រាប់បាយថ្ងៃត្រង់បងប្អូនអរគ្នាដោយសារតែនេះជាលើកទី2ហើយគឺខ្ញុំធ្វើស្លកកូរហើយបងប្អូនមួយចំនួនណាខ្លះដែលចូលចិត្តញ៉ាំបន្លែបៃតងបន្លែធម្មជាតិគឺអាចធ្វើបែបនេះបានបងប្អូននេះគឺស្លកកូរងាយៗស្រួលអស់លុយតិចហើយគឺបានញ៉ាំឆ្ងាញ់ទៀតបងប្អូននេះគឺប្រកាសជាជក់ចិត្តហើយសម្រាប់ការញ៉ាំបងប្អូនគ្នានេះក៏ជាលើកទី2សម្រាប់ការធ្វើបងប្អូនគ្នាបងប្អូនមួយចំនួនបើហើយជាធ្លាប់ធ្វើហើយសម្រាប់សម្លកកូរជារបស់ខ្មែររបស់យើងបងប្អូនគ្នាហើយបងប្អូនណាដែលមិនធ្លាប់ធ្វើក៏អាចនឹងទស្សនាជាមួយនឹងការធ្វើទាំងអស់គ្នាបានដែរបងប្អូនគ្នាទំហៀនដំបងនេះគឺបងប្អូនទាំងអស់គ្នាអាចបុកគ្រឿងបងប្អូនគ្នាបុកគ្រឿងគ្រឿងបុកយើងហ្នឹងគឺយើងបុកឲ្យម៉ត់ហើយគឺយើងយកបានណាចង្ក្រីអីគឺរបស់បានណារបស់យើងកាត់ពីគល់ពីអីចឹងហើយចឹងវាឈ្ងុយធម្មជាតិបងប្អូនគ្នាគឺដឹងតែឆ្ងាញ់ហើយសម្រាប់គ្រឿងគឺខ្ញុំបុកហើយសម្រាប់បងប្អូនទាំងអស់គ្នាអាចធ្វើអ្វីផ្សេងក្រៅពីខ្ញុំក៏អាចខមមិនខាងក្រោមម្នាក់មួយបានដែរបងប្អូនគ្នាដោយសារតែយើងបានបុកគ្រឿងហើយក៏យើងបានឆាគ្រឿងជាមួយនឹងសាច់ជ្រូកឲ្យវារៀងឈ្ងុយហើយក៏យើងដាក់ត្រីដែងចូលក៏យើងចាប់ដើមដួសជាមួយនឹងត្រីដែងចេញហើយឥឡូវយើងដួសចេញហើយក៏យើងអាចថែមទឹកបន្តិចក៏យើងដាក់បន្លែមុនបងប្អូនគ្នាគឺស្លកកូរភាគច្រើនមានបងប្អូនមួយចំនួនគឺគាត់ឆ្លគឺផ្សេងគ្នាបងប្អូនគ្នាសម្រាប់ខ្ញុំគឺខ្ញុំឆ្លហើយគឺខ្ញុំដាក់បន្លែចូលដាក់បន្លែចូលបានថាដាក់បន្លែធម្មជាតិយើងចូលទៅហើយក៏យើងចាប់ដើមដាក់ទឹកបន្តិចដើម្បីឲ្យវារៀងគោកបន្តិចយើងចាប់ដើមដាក់បន្លែដែលយើងសល់យើងដាក់តាមដំណាក់កាលមានដូចជាបន្លែច្រើនណាស់បងប្អូនគ្នាគឺមានដូចជាម្រះប្រមាត់ដីហើយនឹងត្រួយល្ហុងហើយនឹងស្លឹកម្រះហើយនឹងបានន័យថាត្រួយអនងឬមួយច្រើនណាស់សម្រាប់ស្លកូរមុខនេះគឺយើងរៀបរាប់អត់អស់ទេហើយសិតតែប្រភេទបន្លែធម្មជាតិដែលយើងបានន័យថាយើងទិញពីផ្សារមកប៉ុន្តែយើងទិញរកលោកយាយគាត់ដើរលក់បងប្អូនគ្នាហើយសម្រាប់ស្លគោមួយមុខគឺយើងប្រើគ្រឿងច្រើនមិនប្រើគ្រឿងច្រើនទេអ្នកនរគ្នាគឺប្រើបន្លែច្រើនហើយសម្រាប់បន្លែធម្មជាតិគឺពិតជាឆ្ងាញ់ខ្លាំងមែនទែនហើយបងប្អូនណាគិតថាម្ហូបមួយមុខនេះគឺបងប្អូនធ្លាប់ធ្វើរបៀបម៉េចហើយធ្លាប់ញ៉ាំរបៀបម៉េចកុំភ្លេចជួយខមមិនជួយ xem អ្នកមើលបងប្អូនគ្នាហើយយើងចាប់ផ្ដើមយើងឆាគ្រឿងឈ្ងុយអស់ហើយគឺយើងដាក់ទឹកបន្តិចយើងដាក់បន្លែចូលក៏យើងចាប់ផ្ដើមចុងក្រោយគេនោះគឺយើងដាក់អង្ករលីងសិនយើងអត់តដាក់ប្រភេទស្លឹកក្បាស់ស្លឹកអីទេយើងដាក់អង្ករលីងចូលឲ្យវារៀងខាំបន្តិចក៏យើងចាប់ផ្ដើមដាក់ស្លឹកក្បាស់ហើយដាក់ស្លឹកម្រះចូលទៅតាមតំណងចិត្តបងប្អូនអរគ្នាគឺចង់ដាក់អីមុនក៏បានដែរបងប្អូនគ្នាគឺងាយស្រួលទេសម្រាប់ម្ហូបមួយមុខនេះគឺខ្ញុំធ្លាប់ធ្វើច្រើនដងហើយគឺរសជាតិវិញគឺអត់បានតំណាគេនៅឆ្ងាញ់ដដែលបងប្អូនគ្នាគឺមានផ្កាល្ហុងមានប្រមាត់ដីបងប្អូនណាស្គាល់ខ្លះរសជាតិប៉ុណ្នេះគឺកប់ហើយបងប្អូនគ្នាគឺអស់បាយចំនួន2 3ចានទៀតហើយវីដេអូនេះមានច្រើនទេពុកម៉ែបងប្អូន